ជឿជាក់លើខ្លួនឯងតែមិនអំនួតចាអញ្ចឹងមានបងស្រីម្នាក់គាត់បានសួរខ្ញុំថាតើជឿជាក់លើខ្លួនឯងហ្នឹងបែបណាបងប្អូនទាំងអស់បងស្រីចាអញ្ចឹងឧទាហរណ៍ថាយើងចង់ធ្វើអ្វីមួយធ្វើដូចជាម្ដងសតិកាចឹងចង់ខ្លាយជាអ្នកចែករំលែកចង់ខ្លាយជាអ្នកពង្រឹងផ្លូវចិត្តមនុស្សចាចង់លើកទឹកចិត្តរបស់មនុស្សចាក៏ប៉ុន្តែមានក្រុមគ្រួសារឬក៏មិត្តភ័ក្តិប្រាប់ថាកុំធ្វើអីអញធ្វើមិនបានទេអញមិនអាចទៅរួចទេចាអញ្ចឹងនេះហើយតែខ្ញុំនៅតែធ្វើខ្ញុំនៅតែបន្តធ្វើគឺខ្ញុំមានភាពជឿជាក់លើខ្លួនឯងដោយខ្ញុំអត់យកខ្លួនឯងទៅប្រៀបធៀបនឹងអ្នកដទៃទេចាគឺខ្ញុំមានភាពជឿជាក់ទៅលើខ្លួនឯងខ្ញុំនៅតែបន្តចាធ្វើវាទៅឲ្យទទួលបាននៅភាពជោគជ័យលើខ្លួនរបស់ខ្ញុំព្រោះខ្ញុំជឿថាការងារមួយហ្នឹងខ្ញុំប្រកាសជាធ្វើបានក៏ប៉ុន្តែខ្ញុំត្រូវប្រើពេលវេលាដោយមានភាពជឿជាក់លើខ្លួនឯងបូកគឺធ្វើទៅរឿយជារៀងរាល់ថ្ងៃខ្ញុំនឹងទទួលបានភាពជោគជ័យលើអ្វីដែលខ្ញុំប្រាថ្នាព្រោះខ្ញុំស្រឡាញ់អញ្ចឹងណាបងប្អូនអរគ្នាព្រោះខ្ញុំដឹងថាដើមឈើមួយដើមនៅពេលដែលយើងដាំភ្លាមយើងមិនអាចបានផលភ្លាមទេបងប្អូនអរគ្នាចាមានស្វាយអីចឹងអាចប្រើពេល3ឆ្នាំ2ឆ្នាំអីចឹងទើបទទួលបានផលចាអញ្ចឹងយើងត្រូវការមើលថែស្រោចទឹកដាក់ជីវាដូចគ្នាទើបយើងទទួលបានអញ្ចឹងដូចយើងនៅពេលដែលយើងមានភាពជឿជាក់លើខ្លួនឯងច្បាស់លាស់ហើយយើងស្គាល់យើងដឹងចានៅអ្វីដែលយើងមានគោលដៅចង់ធ្វើហើយអូខេយើងជឿថាខ្លួនឯងធ្វើបានយើងនឹងធ្វើបាននៅពេលដែលយើងគិតវានឹងបានយ៉ាងពិតប្រាកដចានេះហើយគឺជាភាពជឿជាក់លើខ្លួនឯងចាមានអំនួតចាអញ្ចឹងមនុស្សដែលមានអំនួតពេលដែលរៀនចេះតិចតួចថាអញបកកែហើយអញអស់ចាហើយអ្នកណាមកប្រាប់អីក៏មិនទទួលយកដែរមិនធ្វើជាមនុស្សម្នាក់ដែលទឹកកន្លះពេញកែវមិនធ្វើជាមនុស្សម្នាក់ដែលទឹកកន្លះកែវទេអញ្ចឹងអញបកកែហើយអញចេះហើយក៏យកអីទៅអានេះហើយគេហៅថាមនុស្សមានអំនួតអញអស់ចាជាងគេអញបកកែជាងគេអត់ទេបងប្អូនអ្នកគ្នាចាបើនិយាយពីច្បាប់នៃចក្រវាលវិញគឺត្រូវបានចក្រវាលរឹបអូសទាញទម្លាក់តែម្ដងនៅពេលដែលយើងមនុស្សអំនួតភ្លាមគ្រាន់តែយើងគិតក្នុងសុំមិនថាឡើយនិយាយឯងសុំតែគិតថាអូអញបកកែជាងគេអញអស់ចាជាងគេអត់បានទេបងប្អូនអ្នកគ្នាចាអញ្ចឹងអញ្ចឹងអត់ទេគឺយើងត្រូវតែជាមនុស្សម្នាក់ដែលមានភាពជឿជាក់លើខ្លួនឯងតែយើងមិនអំនួតទេយើងត្រូវតែពេលដែលយើងចេះហើយយើងត្រូវតែចែករំលែកអ្វីដែលល្អទៅកាន់មនុស្សរួមលោកឲ្យតែយើងអាចចែកបានអញ្ចឹងណាបងប្អូនអ្នកគ្នាចាដោយសម្រាប់ម្ដងសិទ្ធិការគឺជាមនុស្សម្នាក់ដែលស្រឡាញ់ការចែករំលែកស្រឡាញ់ការលើកទឹកចិត្តទៅកាន់មនុស្សហើយខ្ញុំជឿជាក់លើខ្លួនឯងចាខ្ញុំជឿជាក់ថាខ្ញុំអាចធ្វើបានទោះបីជាខ្ញុំរៀនបានតិចក៏ប៉ុន្តែខ្ញុំយកអ្វីមកចែករំលែកគឺបទពិសោធន៍ដែលខ្ញុំឆ្លងចាខ្ញុំឆ្លងកាត់ហើយខ្ញុំបានស្ដាប់មេរៀនជាច្រើនខ្ញុំរៀនពីគ្រូបាអាចារ្យជាច្រើនសិក្សាបន្ថែមហើយខ្ញុំរៀនពីខ្លួនឯងដូចគ្នាចាអញ្ចឹងធ្វើឲ្យខ្ញុំមានភាពជឿជាក់ដោយការចេញមកធ្វើវីដេអូនឹងអញ្ចឹងបើសិនជាយើងអត់ដែលធ្វើមិនដែលធ្វើសោះចាយើងចេញមករាល់ថ្ងៃចេញមកយូរនិយាយសាំហើយសាំទៀតដដែលយើងប្រើវិចារដែលមានប្រយោជន៍ចែករំលែកជូនទៅកាន់មនុស្សរួមលោកគឺជាធម៌ទានមួយពេលដែលយើងធ្វើវារាល់ថ្ងៃវាកើតការជឿជាក់មកលើខ្លួនឯងថាអូខ្ញុំអាចធ្វើបានចាខ្ញុំអាចធ្វើបានខ្ញុំអាចធ្វើនៅអ្វីដែលខ្ញុំស្រឡាញ់អ្នកខ្លះគាត់ស្រឡាញ់ចាគាត់ស្រឡាញ់ការចែករំលែកតែគាត់ហ៊ានចេញមកឲ្យគាត់ខ្លាចអញ្ចេះខ្លាចអញ្ចោចាអូបើសិនជាយើងធ្វើឲ្យសบายចិត្តយើងអត់មានប៉ះពាល់អ្នកដទៃទេបងប្អូនចូលធ្វើមិនថាបងប្អូនស្រឡាញ់អីក៏ដោយចាស្រឡាញ់ព្រោះយុគនេះគឺជាយុគសម័យនៃបច្ចេកវិទ្យាចាបងប្អូនអ្នកគ្នាយើងត្រូវតែចេះចែករំលែកគ្នានៅអ្វីដែលល្អចាអញ្ចឹងចាអញ្ចឹងคลิปវីដេអូមួយនេះមានប៉ុណ្ណឹងដើម្បីចែករំលែកជូនដល់បងប្អូនអ្នកគ្នាចាការជឿជាក់លើខ្លួនឯងនិងអំនួតគឺខុសគ្នាបែបហ្នឹងចានេះការយល់ឃើញរបស់ខ្ញុំបើសិនជាបងប្អូនអ្នកគ្នាយល់ឃើញបែបណាអាច comment នៅក្នុងវីដេអូមួយនេះបានហើយក៏អរគុណបងប្អូនខ្លាំងមែនតើដែលតែងតែ share page របស់ម្ដាមសេដ្ឋីកាចា 333k 340k ចា 280k 200អរគុណខ្លាំងមែនតើបងប្អូនអ្នកគ្នាបងប្អូនបានរួមសាងបុណ្យជាមួយម្ដាមសេដ្ឋីកាហើយមុនពេលបងប្អូន share page របស់ម្ដាមសេដ្ឋីកាបងប្អូនត្រូវតែអធិដ្ឋានចិត្តខ្ញុំបានសាងបុណ្យរួមជាមួយម្ដាមសេដ្ឋីកាសូមឲ្យជីវិតរបស់ខ្ញុំល្អប្រសើរជាងម្សិលមិញចាអូខេដោយក្តីស្រឡាញ់និងបំណងល្អពីម្ដាមសេដ្ឋីកាជម្រាបលាបាយបាយ I love you បងប្អូន